បាទសួស្តីបងប្អូនស្វាគមន៍យុថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទ Channel សមាគម YouTube កម្ពុជាបង្កើតឡើងដើម្បីជួយបង្ហាត់បង្រៀនបងប្អូនក្នុងការរៀនរកលុយជាមួយ YouTube បាទអញ្ចឹងបងប្អូនដែលមិនទាន់ click Subscribe អាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាបានដើម្បី click Subscribe ហើយចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube អូខេអញ្ចឹង Channel សមាគម YouTube កម្ពុជាមាន2សេវាកម្មសេវាកម្មទី1ទទួលការ Promote Channel សេវាកម្មទី2គឺទទួលការបង្រៀន YouTube តាមប្រព័ន្ធ Online មានន័យថាបងប្អូនអាចប្រឹក្សាយោបល់ជាមួយខ្ញុំផ្ទាល់តែម្ដងបាទថ្ងៃនេះយើងមាន2 Channel ដើម្បីធ្វើការ Promote ហើយនៅចុងវីដេអូនឹងមានសំណួរមួយសួរទៅបងប្អូនបើសិនជាបងប្អូនឆ្លើយត្រូវនឹងទទួលបានការ Promote Freeនេះជាអត្ថប្រយោជន៍មួយដែលបងប្អូនឆ្លើយសំណួរបងប្អូនបានទាំងចំណេះដឹងបានទាំងការប្រម៉ូទហ្វ្រីបាទអញ្ចឹងថ្ងៃនេះគឺ Channel ទី1គឺឈ្មោះថា SK Studio KH អញ្ចឹងបងប្អូនអាចចូលទៅកាន់ Channel គាត់ដើម្បីធ្វើការវាយ keyword ឈ្មោះ SK Studio KH ឬក៏បងប្អូនអាចចូលទៅកាន់ description ខាងក្រោមដើម្បីចុចនៅ Channel គាត់តែម្ដងងាយស្រួលដល់បងប្អូនដែលប្រើទូរស័ព្ទបើសិនជាពិបាកវាយឈ្មោះភាសាអង់គ្លេសបងប្អូនអាចចូលទៅកាន់ like description ចុចទៅ link ទៅតែម្ដងហើយបងប្អូនចូលទៅកាន់ Channel គាត់បងប្អូនណាសូមមើលវីដេអូឲ្យបាន2នាទីទៅ3នាទីមានថាបើសិនជាបងប្អូនមើលតិចពេកជួនកាលបងប្អូន comment ណាចូលភ្លាម comment ភ្លាមជួនកាលអាចចូលទៅ spam កាលណាចូល spam ម្ចាស់ Channel មើលអត់ឃើញគឺមិនអាចសង subscribe ឲ្យបងប្អូនបានទេហើយមួយទៀតគឺសមាជិក YouTube កម្ពុជាយើងនៅពេលដែលចូលទៅកាន់ Channel គាត់ហើយមើលវីដេអូដែលយើងធ្វើការ promote ហ្នឹងមិនឃើញ comment បងប្អូនអញ្ចឹងខាងសមាជិក YouTube កម្ពុជាយើងមិនអាចសង subscribe ចំនួនគាត់បានផងដែរអញ្ចឹងធ្វើឲ្យបងប្អូនបាត់នៅចំនួន subscribe បងប្អូនមានការតវ៉ាខ្លះនៅពេលដែលខ្ញុំប្រម៉ូត Channel ទៅគាត់ថាអត់ឃើញការឆ្លើយតបឬក៏អត់ឃើញ Subscribe ត្រឡប់មកវិញពីម្ចាស់ Channel អញ្ចឹងនេះគឺជាមូលហេតុដែលធ្វើឲ្យបាត់បង់នៅ Subscribe ដោយសារបងប្អូន comment បងប្អូនចូលទៅកាន់ Spam ច្រើនពេកមានថាចូលទៅ Spam បងប្អូនណាដោយសារបងប្អូនចូលភ្លាម comment ភ្លាមធ្វើឲ្យបាត់បង់នៅ Public អត់មានឃើញនៅលើប្រព័ន្ធ Internet អញ្ចឹងវាចូល Spam គឺមិនអត់អាចបង្ហាញបានទេអញ្ចឹងគឺករណីនេះគឺបាត់ Subscribe ច្រើនមែនទែនpromote channel គឺទទួលបាន100ជាងប៉ុន្តែ view រហូតដល់3-400អញ្ចឹងធ្វើឲ្យបាត់បង់នៅ subscribe ជាងពាក់កណ្ដាលអញ្ចឹងធ្វើឲ្យផលវិបាកក្នុងការសង subscribe ចំនួនផងដែរណាបងប្អូនអញ្ចឹងសូមអធិស្ឋានករណីហ្នឹងគឺខាងសមាជិក YouTube កម្ពុជាយើងក៏មិនអាចសង subscribe ចំនួនបានដែរដោយសារយើងអត់បានឃើញ comment បងប្អូននៅលើ public តោះណាបងប្អូនអត់នៅលើវីដេអូក៏អត់ឃើញ comment បងប្អូនអញ្ចឹងនៅពេលដែលសមាជិក YouTube កម្ពុជាយើងចូលទៅកាន់ Channel គាត់ហើយមើល comment បងប្អូនគឺអត់ឃើញអញ្ចឹងគឺខាងសមាជិក YouTube កម្ពុជាមិនអាចសងបានដែរហើយម្ចាស់ក៏មិនអាចសងបានដែរដោយសារវាចូល spam អញ្ចឹងកាលណាចូល spam គឺម្ចាស់ Channel គឺគ្រប់ Channel ទាំងអស់គេអត់សង subscribe បងប្អូនបានទេណាបងប្អូនអធិស្ឋានផងកន្លែងហ្នឹងអញ្ចឹងសំណូមពរបងប្អូនមើលឲ្យបាន2នាទី3នាទីឡើងចាំ click comment click like click subscribe បងប្អូនណាអញ្ចឹងនៅពេលដែលបងប្អូន click comment នៅក្នុងវីដេអូគាត់បងប្អូននឹងទទួលបានsubscribe ពីម្ចាស់ Channel ផ្ទាល់ហើយក៏ដូចជាសមាជិក YouTube កម្ពុជាយើងនឹងធ្វើការសង subscribe ចំនួនបងប្អូនបន្ថែមទៀតមានថាបងប្អូនបានពីម្ចាស់ Channel ផងបានពីសមាជិក YouTube កម្ពុជាយើងផងនៅលើរាល់វីដេអូឬក៏លើ Channel ណាដែលខាងសមាគម YouTube កម្ពុជាយើងធ្វើការ promote ចេញទៅគឺបងប្អូនទទួលបានលើសពី1បងប្អូនណាលើសពី1បងប្អូនអាច2 3 4ក៏បានដែរករណីខ្លះគឺបានច្រើនដោយសារសមាជិក YouTube កម្ពុជាយើងចូលទៅកាន់ Channel បងប្អូនបាទ Channel ទី2បានទៅលើ PKA Play Game បាទ PKA Play Game គឺគាត់ទទួលការឈ្នះនៅការឆ្លើយសំណួរ YouTube បងប្អូនអញ្ចឹង complete ចូលទៅកាន់ Channel គាត់ PKA Play Game គឺជា Channel មួយដែលទទួលបានការឈ្នះនៅលើការឆ្លើយសំណួរអញ្ចឹងបងប្អូនអាចចូលទៅកាន់ Channel គាត់ចុចលើវីដេអូក្រោយគេបងប្អូនចុងក្រោយគេអញ្ចឹងបងប្អូនអាចទទួលបានពីម្ចាស់ Channel ក៏ដូចជាទទួលបានការសង Subscribe ចំនួនពីសមាជិក YouTube កម្ពុជាយើងគឺបងប្អូននឹងទទួលបានលើសពី1 Subscribeគេដែលសារគាត់ទទួលបានការប្រម៉ូទហ្វ្រីពីសមាគម YouTube កម្ពុជាយើងបាទអញ្ចឹងថ្ងៃនេះយើងមានមួយសំណួរដែរសួរទៅបងប្អូនបើសិនជាបងប្អូនឆ្លើយត្រូវបងប្អូននឹងទទួលបានការប្រម៉ូទហ្វ្រីសំណួរសួរថាតើមានមូលហេតុអ្វីខ្លះដែល YouTube មិនអនុញ្ញាតឲ្យបងប្អូនរកលុយបាននេះជាសំណួរដែលបងប្អូនអាចឆ្លើយត្រូវគឺទទួលបានការប្រម៉ូទហ្វ្រីតែម្ដងបងប្អូនអូខេអញ្ចឹង complete ចូលទៅកាន់ Channel ទាំងពីរដើម្បី click subscribe ដើម្បីទទួលបាន subscribe ពីគាត់ក៏ដូចជាទទួលបាន subscribe ពីសមាជិក YouTube កម្ពុជាយើងបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាអូខេជម្រាបលាបាយបាយជួបគ្នាថ្ងៃស្អែក